បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលទៅកាន់ Channel សមាគមកម្ពុជាដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube ខាង Channel សមាគមកម្ពុជាបានបង្កើត playlist សម្រាប់បងប្អូនគ្នាដើម្បីសិក្សាជាមួយ YouTube ទី1ពាក់ព័ន្ធនឹង playlist ឆ្នាំ 2021 ក្នុងការបង្កើត YouTube Channel ហើយជាមួយនឹងការរក Subscribe ជាមួយនឹងការ apply monetization ផងដែរបាទឆ្នាំ2021នេះជាការអាប់ដេតថ្មីរវាងមេរៀនថ្មីបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញ Channel មួយចំនួនសម្រាប់បងប្អូនគ្នាដែលនឹងទទួលបាន Subscribe ពីម្ចាស់ Channel ក៏ដូចជាយើងជោគជ័យទាំងអស់គ្នានៅលើប្រព័ន្ធ YouTube ក្នុង 1000 Subscribe ទាំងអស់គ្នាបាទអរគុណអញ្ចឹង Channel ទី1ឈ្មោះថា 12 Go Adventure Cambodia បាទ12 Go Adventure Cambodia គឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹងធម្មជាតិនៅតាមព្រៃភ្នំជាមួយនឹងការដើរកម្សាន្តនៅភ្នំហើយជាមួយនឹងការបង្កើតជា team ក្នុងការដើរឡើងភ្នំផងដែរបាទអញ្ចឹងបងប្អូនអាចតាក់ទងទៅកាន់គាត់ផ្ទាល់បានជាមួយនឹងលេខទូរស័ព្ទនៅខាងក្នុង about នេះអញ្ចឹងបងប្អូនអាចរៀបជាក្រុមបាទដើម្បីទៅកាន់ភ្នំណាមួយដែលបងប្អូនគ្នាអាចតាក់ទងគាត់អញ្ចឹងគាត់នឹងនាំបងប្អូនគ្នាទៅកាន់ភ្នំតែម្ដងហើយជាមួយនឹងការបោះជំរំនៅជាមួយគ្នាស្និទ្ធស្នាលកាន់តែច្រើនកាន់តែខ្លាំងនៅក្នុង team បងប្អូនអរគ្នាបាទអរគុណបាទ channel បន្ទាប់គឺឈ្មោះថា Mr. Mod Gaming បាទ Mr. Mod Gaming គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការលេង game បាទអញ្ចឹង channel Mr. Mod Gaming គឺជា channel ដែលបង្ហាញពាក់ព័ន្ធនឹងការលេង game អញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការរៀបចំ channel គាត់បន្តិចបាទឥឡូវយើងស្កប់បន្តិចសិនខ្ញុំនឹងបង្ហាញផ្ទៃខាងក្នុងរបស់ channel គាត់បាទឥឡូវនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹង channel Mr. Mod Gaming បាទផ្ទៃខាងក្នុងឥឡូវនេះបងប្អូនឃើញហើយកន្លែង home នេះវាចេញបែបនេះអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញមួយទៀតពាក់ព័ន្ធនឹងការរៀបចំ channel ផ្ទៃខាងមុខដើម្បីឲ្យមានភាពតាក់ទាញអញ្ចឹងបងប្អូនគ្នាសូមចូលមកកាន់ channel បងប្អូនគ្នាបន្តមកទៀតបងប្អូនសូមចូលមកខាងក្រោមនេះបន្តិចបាទមានពាក្យថា customization បាទខាងឆ្វេងដៃបងប្អូនមាន customization អញ្ចឹងបងប្អូននឹងឃើញពាក់ព័ន្ធនឹង channel trailer អញ្ចឹងកន្លែងនេះគេហៅថាការរៀបចំឲ្យមានវីដេអូដើម្បីរក subscribe បន្ថែមអញ្ចឹងបងប្អូនត្រូវតែជ្រើសរើសវីដេអូណាដែលបងប្អូនគិតថាស្អាតជាងគេល្អជាងគេដាក់ចូលមកបាទអញ្ចឹងបងប្អូនអាចជ្រើសរើសវីដេអូមួយក្នុងចំណោមវីដេអូទាំងអស់ដាក់ចូលកន្លែងអ្នកដែលមិនទាន់បាន subscribe យើងបន្តមកទៀតបើសិនជាគេ subscribe ហើយឲ្យគេឃើញវីដេអូអីបងប្អូនសូមចុចវីដេអូនេះដើម្បីឲ្យគេឃើញថាបងប្អូនគួរតែឲ្យគេឃើញវីដេអូមួយណាបន្តទៀតអញ្ចឹងបងប្អូនអាចដាក់វីដេអូណាមួយក៏បានក្នុងចំណោមវីដេអូបងប្អូនទាំងអស់គ្នាបាទបន្តមកទៀតបងប្អូនទាំងអស់គ្នាត្រូវតែបង្កើត section មួយដើម្បីបង្ហាញពាក់ព័ន្ធនឹងវីដេអូណាដែលមាន popular ជាងគេអញ្ចឹងបងប្អូនសូមចូលទៅកាន់កន្លែង add section បន្តមកទៀតសូមចូលកន្លែង popular upload បាទបន្តមកទៀតបងប្អូនអាច add section បន្ថែមពាក់ព័ន្ធនឹង create playlist បាទក៏ដូចជាពាក់ព័ន្ធនឹងការយក multi គេហៅថា single playlist បើសិនជាបងប្អូនមាន playlist គឺយើងយកដាក់តែម្ដងនេះបាទ game ក្តាមយើងអាចទាញខាងលើតិចមកដើម្បី single playlist យើងអាចបង្កើតថែមទៀតជាមួយនឹង playlist បន្តទៀតហើយជាមួយនឹង Tom and Jerry ឬក៏ Mobile Legend ឬក៏ PUBG បាទអញ្ចឹងយើងអាចដាក់ PUBG ជាប់ជាមួយនឹង Grab បាទអូខេហើយមួយទៀតយើងអាចបង្កើតជាមួយនឹង section មួយដែលគេហៅថា feature channel ប៉ុន្តែដោយសារយើងអត់មាន feature channel អញ្ចឹងក៏យើងអត់អាចបង្កើតបានដែរប៉ុន្តែយើងអាច search នៅឈ្មោះ channel ផ្សេងដើម្បីដាក់បាទដូចជាឈ្មោះសមាគម YouTube កម្ពុជាបាទសមាគមបាទអញ្ចឹងបានហើយចង់ click មកបងប្អូននឹងឃើញពាក់ព័ន្ធនៅកន្លែងហ្នឹងអញ្ចឹងមានថាសាលារៀន YouTube បាទ YouTube បាទអូខេអរគុណចុច share មួយអញ្ចឹងខ្ញុំចង់ទាញខាងលើក៏បាននៅខាងក្រោមក៏បានប៉ុន្តែដោយសារម្ចាស់ channel គឺខ្ញុំសូមដាក់នៅខាងក្រោមវិញបាទអញ្ចឹងកន្លែង standing នេះគឺអត់អីទេ information គឺយើងមានប៉ុណ្ណឹងហើយយើងគ្រាន់តែចុច public មកបងប្អូនគ្នាអញ្ចឹង channel នេះនឹងមានការប្រែប្រួលនៅកន្លែង home អញ្ចឹងបងប្អូនអាចចុច refresh channel គាត់ឡើងវិញដើម្បីមើលភាពខុសប្លែកគ្នាពីមិនទាន់រៀបនិងរៀបចំរួចរាល់បាទតើមានខុសប្លែកពីរបៀបម៉េចបាទអញ្ចឹងបន្ទាប់ពីយើងរៀបចំរួចហើយវានឹងចេញពាក់ព័ន្ធនឹង channel trailer ហើយជាមួយនឹង channel section ផ្សេងៗខាងក្រោមនេះបាទបន្តិចទៀតបងប្អូននឹងឃើញពាក់ព័ន្ធនឹងការរៀបចំថ្មីនេះមានការតាក់ទាញជាងមុនបាទអូខេមិនទាន់ឡើងទេទៅបានតឡើងមួយទេអញ្ចឹងទីទៀតនឹងឡើងបានច្រើនហើយអូខេអញ្ចឹងនេះគឺជាការរៀបចំដែលបង្ហាញពាក់ព័ន្ធនឹងការរៀបចំ channel នៅខាងមុខអញ្ចឹងបងប្អូនគ្នានឹងធ្វើបានទាំងអស់គ្នាណាបាទអរគុណអញ្ចឹង channel បន្ទាប់គឺឈ្មោះថា PSPKH បាទដែលជា channel ពាក់ព័ន្ធនឹងដែលគេហៅថា tour ហើយក៏គាត់គឺជាជាងទូរស័ព្ទក៏ដូចជាអ្នកលក់ទូរស័ព្ទផងដែរបាទអត់ដាក់លេខ
នៅណាអញ្ចឹងដាក់លេខផងដើម្បីគេតាក់ទងណាក្រែងលោកបានជួសជុលមួយពីរគេដែរបាទអរគុណអញ្ចឹង complete control channel PSPKH ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងហើយទទួលបានពាក់ព័ន្ធនឹងចំណេះដឹងផ្នែកជួសជុលទូរស័ព្ទផងបាទបើសិនជាបងប្អូនជួសជុលផ្នែកជាងដូចគ្នាអាចតាក់ទង channel គាត់ដើម្បីទទួលបានបទពិសោធន៍ក្នុងការជួសជុលទូរស័ព្ទផងដែរបាទ channel បន្ទាប់គឺឈ្មោះថាសុំថនដែលជា channel មួយដែលបង្រៀនពាក់ព័ន្ធនឹងគណិតវិទ្យាថ្នាក់ទី12បាទសិស្សសានុសិស្សដែលចង់រៀនពាក់ព័ន្ធនឹងគណិតវិទ្យាអាចចូលទៅកាន់ channel លោកគ្រូបានដើម្បីសិក្សាបន្ថែមតាមប្រព័ន្ធ online នៅលើប្រព័ន្ធ YouTube ផ្ទាល់តែម្ដងបាទបើសិនជាមានបញ្ហាដូចជាចង្ងល់ពាក់ព័ន្ធនឹង limit ឬក៏សមីការណាមួយដែលដោះស្រាយមិនចេញអាចតាក់ទងលោកគ្រូបានបាទនេះអូសុំទោសphysical បងប្អូនណាអធិស្ឋានបាទរូបវិទ្យាបាទ physical រូបវិទ្យាទេបងប្អូននេះអធិស្ឋានមិនមែនគណិតវិទ្យាទេណារូបវិទ្យាបាទនិយាយទៅខ្ញុំក៏ធ្លាប់ជាសិស្សពូកែថ្នាក់ទី9បែបគណិតរូបវិទ្យាដែរប៉ុន្តែប្រឡងធ្លាក់ទេបាទអរគុណច្រើនអញ្ចឹង complete ណាបងប្អូនសិស្សសានុសិស្សដែលសិក្សាពាក់ព័ន្ធនឹងរូបវិទ្យាថ្នាក់ទី12អាចចូលទៅកាន់ channel លោកគ្រូដើម្បីទទួលបានចំណេះដឹងបន្ថែមតាមប្រព័ន្ធ online ផងដែរដូចជាលំហាត់ដែលយើងធ្វើបញ្ចេញយើងអាចតាក់ទងលោកគ្រូដើម្បីសួរបានបាទ channel បន្តគឺឈ្មោះថាgaming ឬក៏ OMG gaming ដែលបង្ហាញពាក់ព័ន្ធនឹងការលេង game ប៉ុន្តែដូចខ្ញុំប្រាប់ចឹងការរៀបចំ channel នៅមានកម្រិតបាទដោយសារយើងមិនទាន់មាន playlist ដូចជា game យើងមិនទាន់បានដាក់ច្រើនអូខេអញ្ចឹងព្យាយាមបន្ថែមណាបងប្អូនគ្នាបាទ channel បន្តទៀតគឺឈ្មោះថា Breezer Care បាទ Breezer Care គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងផលិតផលបាទបំពន់សុខភាពបាទដែល Breezer ដែលមកពីប្រទេសស្វីសបាទរូបធាតុដើមគឺពីធម្មជាតិណាបងប្អូននេះអញ្ចឹងបងប្អូននេះអាចចូលទៅកាន់ channel គាត់ក៏ដូចជាតាក់ទងបើសិនជាបងប្អូននេះមានបំណងចង់គេហៅថាខ្លាយជា dealer បាទឬថាទិញតែពីប្រអប់ទេបងប្អូននឹងអស់គ្នានឹងខ្លាយជាសមាជិកប៉ុន្តែអាស្រ័យបងប្អូននេះណាមុននឹងទិញអាចសួរគាត់បានតើទិញទៅវាមានប្រយោជន៍អីខ្លះដល់សុខភាពតើប៉ះពាល់អីអត់ប៉ុន្តែយើងអាចប្រហែលជាអាចទុកចិត្តបានណាបងប្អូននេះគឺណែនាំដោយលោកពូឃ្លោកតែម្ដងដែលគេហៅថាអុកញ៉ាទុំសារុនបាទយើងស្គាល់តែនាយឃ្លោកណាលោកពូគឺជាអុកញ៉ាប៉ុន្តែគាត់មិនគេហៅថាមិនរើសអើងទេបងប្អូននេះហើយក៏គាត់នាំចូលផលិតផលលក់ខ្លួនឯងផងដែរបាទអញ្ចឹងលោកពូគឺជាម្ចាស់ក្រុមហ៊ុនអញ្ចឹងបងប្អូនអាចតាក់ទងទៅកាន់ channel Breezer Care ដើម្បីស្វែងយល់បន្ថែមពាក់ព័ន្ធនឹងបញ្ហាបាទផលិតផលនេះតែម្ដងហើយក៏យើងអាចក្លាយជា dealer មួយហើយក៏ជា member មួយបាទនេះគឺជាប្រព័ន្ធ network បងប្អូននេះណាគឺជាការលក់ផលិតផលតាមប្រព័ន្ធ network អញ្ចឹងបានទាំងសុខភាពបានទាំងថវិកាចូលមកវិញបងប្អូនដឹងហើយពាក់ព័ន្ធនឹងការលក់តាមប្រព័ន្ធ network នេះគឺមានអាយុកាលក្រាន់បើហើយបើសិនជាចំណូលបើសិនជាបងប្អូនធ្វើត្រូវគឺមួយអេមតែម្ដងបាទអរគុណច្រើនបាទ channel បន្តគឺឈ្មោះថាពុទ្ធិភាពយន្តបាទពុទ្ធិភាពយន្តគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងភាពយន្តបាទខ្លីៗបាទអញ្ចឹងបងប្អូនអាចចូលទៅកាន់ channel គាត់ដើម្បីស្គាល់គ្នាក្នុងការរៀបចំតើយើងគួរតែរៀបចំការរៀបចំនិពន្ធយ៉ាងម៉េចដឹកនាំសម្ដែងយ៉ាងម៉េចខ្ញុំគិតថាគាត់ប្រហែលជាអ្នកដឹកនាំសម្ដែងមួយរូបផងដែរហើយក៏ជាការអ្នកនិពន្ធមួយដែរហើយក៏ការ start របស់គាត់គឺមួយអេមផងដែរបាទការចាប់ប្លង់ការចាប់ពលឺការរៀបចំកាមេរ៉ាគឺមួយអេមបាទ complete control channel ពុទ្ធិភាពយន្តដើម្បីទទួលបាន subscribe ពីម្ចាស់ channel និង grow up ទាំងអស់គ្នាបាទ channel បន្តគឺឈ្មោះថា Dabok បាទ Dabokឈ្មោះមួយអេមឈ្មោះនេះមិនមានអ្នកណាដាក់ទេ Dabok នេះប៉ុន្តែយើងគិតថាអត់មានអ្នកដាក់ប៉ុន្តែបើសិនជាយើង search នៅក្នុងប្រព័ន្ធ YouTube គឺមានច្រើនណាស់ Dabok នេះបាទអូខេប្រយ័ត្នប្រយែងបាទអញ្ចឹង channel Dabok នេះថយឲ្យវិញទៅបងប្អូនគ្នានេះបាទ Dabok គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹង review video ដែលបង្ហាញគេហៅថា summary ឬក៏សម្រាយរឿងបាទជាភាសាអង់គ្លេសគេហៅថាសម្រាយឬក៏ summary រឿងហើយបងប្អូននេះណាប៉ុន្តែយើងភាគច្រើនយើងចូលចិត្តប្រើពាក្យតនេះថាសម្រាយរឿងបាទនិយាយទៅសម្រាយរឿងនេះគឺមានភាពខុសគ្នាបន្តិចបើសិនជាបងប្អូននេះមិនចេះកាត់ឬក៏មិនចេះច្នៃទេគឺអត់អាប់រូទេប៉ុន្តែបើសិនជាស្នាដៃកាត់ល្អបាទកាត់មិនជាប់ copyright កាត់មិនជាប់ review content នោះគឺជាឱកាសមែនទែនជាក់ស្ដែងបើសិនជាយើងមើល channel របស់គាត់ត្រឹម3ម៉ោងបាន 1k.2 view បាទមួយថ្ងៃបាន 4k 2ថ្ងៃបាន 6k ចុះមួយសប្តាហ៍បាន 7k ហើយ channel នេះទើបតែបង្កើតទេបងប្អូននេះ16ធ្នូមកដល់16 January ទើបតែមួយខែទេហើយ subscribe រហូតដល់ជិត 3k ហើយ
បាទនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញពាក់ព័ន្ធនឹងអស់គ្នាពាក់ព័ន្ធនឹងការសម្រាយរឿងអ្នកខ្លះក៏សម្រាយបានជោគជ័យអ្នកខ្លះក៏សម្រាយទៅបរាជ័យប៉ុន្តែมันសំខាន់ទេសំខាន់ទឹកដមសម្លេងរបស់យើងតើយើងចេះសង្ខេបរឿងឬក៏យ៉ាងណាហើយការកាត់តបន្ថែមទៀតគឺយើងសិក្សាស្វែងយល់ពី channel ដែលមានមូលដ្ឋានពាក់ព័ន្ធនឹងសម្រាយរឿងយូរទៅយើងនឹងចេះហើយបាទកលឹះមានអូខេខ្ញុំអាចប្រាប់បានតិចតិចប៉ុន្តែมันអាចប្រាប់ទាំងដល់ថាតើធ្វើមិនបាន approve ទេខ្ញុំអាចប្រាប់តែកលឹះបន្ថែមតិចតិចហើយការច្នៃប្រឌិតបន្ថែមគឺអាស្រ័យលើទឹកដៃបងប្អូនអស់គ្នាផងដែរបាទអរគុណច្រើនអញ្ចឹង channel បន្ទាប់គឺឈ្មោះថាឈិតសវណ្ណបាទឈិតសវណ្ណគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងមង្គលការបើសិនជាយើងមើលទៅបាទនេះគឺជាអនុស្សាវរីយ៍របស់គាត់ក៏មិនដឹងហើយក៏មួយទៀតពាក់ព័ន្ធនឹង channel គាត់គឺផ្ដោតសំខាន់ពាក់ព័ន្ធនឹងការចែករំលែកនៅថ្នាំឱសថបុរាណខ្មែរយើងតែម្ដងបាទភាគច្រើនបងប្អូនដែលនៅតាមខេត្តភាគច្រើនមានអបិយជំនឿក៏ដូចជានៅប្រើប្រាស់នៅវត្ថុធាតុដើមក៏ដូចជានៅមានជំនឿផ្នែកអាគមគាថាក៏ដូចជាគេហៅថាថ្នាំបុរាណបាទថ្នាំបុរាណខ្មែរយើងករណីខ្លះគឺខ្លាំងជាងថ្នាំពេទ្យក៏អាចថាបានដែរបងប្អូននេះបាទឲ្យតែបងប្អូនមានជំនឿនិងទុកចិត្តនៅឱសថណាដែលគេហៅថាoriginal ដែលថាសតបងប្អូននេះហើយសតខ្លះគឺលក់ទីផ្សារវាអាចមានបញ្ហាពាក់ព័ន្ធនឹងคล้ายៗតែបើសិនជាបងប្អូនស្គាល់នៅឱសថបុរាណខ្មែរសតបាទពិតណាគឺល្អមែនតើខ្ញុំក៏ធ្លាប់ជឿដែរបងប្អូននេះណាបាទជំនឿយើងត្រូវតែជឿប៉ុន្តែការជឿយើងត្រូវស្វែងយល់ថាតើជាក់ស្ដែងឬក៏មិនជាក់ស្ដែងអញ្ចឹងពេលនេះខ្ញុំបានបង្ហាញពាក់ព័ន្ធនឹង channel សិតសវណ្ណអញ្ចឹងបងប្អូនអាចតាក់ទងគាត់ក៏ដូចជាស្គាល់គាត់ក្នុងការប្រើប្រាស់នៅឱសថបុរាណណាដែលជាឱសថដែលមានគុណភាពហើយពិតប្រាកដបងប្អូនណាបាទឥឡូវខ្ញុំណែនាំមនុស្សទៅហើយសំខាន់បងប្អូនក្នុងការទំនាក់ទំនងបងប្អូនគ្នាផងដែរបាទអរគុណខ្ញុំមើលទៅការណែនាំក៏ដូចជាការបង្ហាញវីដេអូរបស់គាត់គឺគាត់មានវិជ្ជាជីវៈត្រឹមត្រូវបាទមិនហៅថានិយាយទៅគឺល្អអាចទទួលយកបានជាមួយនឹងចំណេះរបស់គាត់បាទអូខេអញ្ចឹងមុននឹងការជឿអ្វីមួយបងប្អូនសូមគិតពិចារណានិងរកហេតុរកផលឲ្យត្រឹមត្រូវបាទអរគុណខ្ញុំគ្រាន់តែបង្ហាញប្រាប់ទេអញ្ចឹងបងប្អូនអាចតាក់ទងគាត់បន្ថែមបាទអរគុណច្រើនសង្ឃឹមថាបងប្អូនអរគ្នានឹងទទួលបាននៅ Subscribe ពីម្ចាស់ Channel ទាំងអស់គ្នាតែម្ដងហើយក៏ជូនពរជោគជ័យទាំងអស់គ្នានៅលើប្រព័ន្ធ YouTube ទាំងអស់គ្នាបាទអរគុណកុំភ្លេចណារៀបចំ Channel ឲ្យបានស្អាតនេះចេញមកហើយបងប្អូនគ្នាបាទអូខេនេះគឺ Channel សមាគមយូកម្ពុជាដែលបានរៀបចំអំបញ្ញមិញបាទរៀបចំភ្លាមមិនមែនចេញភ្លាមណាបងប្អូនណាឥឡូវនេះ Channel Mood Gaming ត្រូវបានរៀបចំស្អាតជាងមុនតែម្ដងហើយក៏ចូលរួម sponsor ជាមួយនឹង Channel សមាគមយូកម្ពុជាដើម្បីរៀបចំ Channel ឲ្យគាត់ផងដែរបាទអរគុណច្រើនបាយបាយជំរាបលាជួបគ្នានៅឱកាសក្រោយបន្តទៀតបាទព្យាយាមរៀនណាបងប្អូនពីច្បាប់ YouTube បាយ